ចាសួស្តីបងបងទាំងអស់គ្នាចាទេមើលមុខម្ហូបអីដែរបងបងចាថ្ងៃនេះដែរចាគឺសូមបង្ហាញនៅមុខម្ហូបមួយមុខទៀតដែរបងណាចាគឺថាវាមានរសជាតិដិតហល់ចាហើយក្លិនគឺឈ្ងុយតែម្ដងដោយសារតែយើងប្រើគ្រឿងខ្មែរយើងណាបងណាគឺឆាក្តៅកង្កែបណាបងណាគ្រឿងក្រៅខាងខ្ញុំចាដាក់គ្រឿងច្រើនតិចបងអត់បុកទេ ចាគឺយើងធ្វើម្លេងតាំងអញ្ចឹងតែម្ដងណាបងចំពោះ ខ្ទះគឺក្តៅឲ្យដាក់ប្រេងឆាបងហើយបន្ទាប់មកគឺយើងត្រូវចាក់គ្រឿងចាចាគ្រឿងប្រើយើងច្រើនដោយសារយើងចង់ឲ្យឈ្ងុយបងហើយក៏រៀងកាត់ឆ្អាបពីកង្កែបក្លិនកង្កែបដែរអញ្ចឹងណាបងចាគ្រឿងហ្នឹងគឺបងបងត្រូវតែយើងយកទៅលាងសម្អាតហើយកាត់ហាន់អញ្ចឹងមកបងណាបងចង់ល្អិតចាចង់ជាមូអត់ចង់ជាប្រឆិតអីចឹងបងអាចធ្វើជាលក្ខណៈជាមូបានបើសិនជាបងចូលចិត្តហើយអាចដាក់ម្ទេសឲ្យច្រើនជាងនឹងទៅបានណាបងណាចាគ្រឿងហ្នឹងគឺថាយើងម្លេងបងឲ្យវាស្រទាប់ចាឡើងក្រៀមដែរហើយចាំយើងចាក់កែបចូលដើម្បីឲ្យពេលយើងលេងមួយកែបទៅគឺវាមានរសជាតិឆ្ងាញ់កាត់ឆ្អាបពីកង្កែបចឹងណាបងណាចាហើយលេងកង្កែបនេះគឺយើងលេងយ៉ាងយូរដែរសាច់កង្កែបណាបងចាដើម្បីឲ្យវាចូលជាតិជាមួយគ្រឿងក្រៅដែលយើងចាបានលីងមុនហ្នឹងណាបងណាចាលីងចុះលីងឡើងដើម្បីឲ្យវាស្រទាប់បន្តិចបងអធិស្ឋានកន្លែងនេះបងបងអើយភ្លេចអឺថតចាគឺកន្លែងនេះគឺយើងដាក់អឺម្ទេសឆាបងម្ទេសផ្លោកហ្នឹងដាក់យកពណ៌បងរៀងក្រហមតិចមកឃើញរៀងក្រហមអញ្ចឹងណាបងណាចាឥឡូវយើងដល់វាដាក់ទឹកត្រីស្ករប៊ីចេងម្សៅស៊ុបចាបើបងចូលចិត្តដាក់ប្រេងខ្យងទៀតចាគឺអាចដាក់ប្រេងខ្យងបាន តែខ្ញុំថ្ងៃនេះគឺអត់បានដាក់ប្រេងខ្យងទេបងចាដោយសារយើងអឺរសជាតិវារៀងដិតដែរហើយចាអញ្ចឹងបន្ថយប្រេងខ្យងបន្តិចណាបងណាចារំលែងឲ្យសាច់គ្រឿងចាវាចូលជាតិចូលជើជាមួយគ្នាឲ្យខ្លាំងបងចាពពួកនេះកង្កែបអីហ្នឹងរៀងឲ្យឆ្អិនបន្តិចបងចាព្រោះអីឆ្អិនបន្តិចទៅវាល្អចាគឺវាអត់មានក្លិនឆ្អាបក្លិនអីចឹងណាបងណាលីងចុះលីងឡើងបើសិនជាក្នុងករណីបងលីងហើយរៀងស្ងួតចាគឺបងបងអាចថែមជាទឹកក្តៅចាថែមជាទឹកក្តៅបន្តិចទៅចាថែមទឹកក្តៅបន្តិចទៅដើម្បីឲ្យវារៀងមានទឹកចឹងណាបងណាចាណាហើយបន្ទាប់មកបន្ទាប់ពីឆ្អិនហើយបងអាចដាក់ម្រះព្រៅម្រះព្រៅខាងខ្ញុំគឺដាក់យើងច្រើនតិចបងចាដើម្បីអូយបងអើយពេលដាក់មកគឺថាក្លិនឈ្ងុយតែម្ដងរសជាតិដិតហើយចាហើយវាដាក់ម្រះព្រៅចឹងទៀតត្រូវតែឈ្ងុយបងចូលចិត្តម្រះព្រៅតិចដាក់តិចតែបើខាងខ្ញុំនេះគឺច្រើនបងចាហើយកុំភ្លេចសណ្តែកដីណាបងណាចានឹងរសជាតិជាមួយសណ្តែកដីញ៉ាំមួយបាយក៏បានចាញ៉ាំជាមួយទឹកចិត្តតិចក៏បានដែរបងបងចាហើយកាន់តែហឹរគឺកាន់តែឆ្ងាញ់ចាដោយសារឃើញម្រះព្រៅរៀងតិចឥឡូវថែមម្រះព្រៅតិចទៀតណាបងចាដើម្បីឲ្យវារៀងដូចជាបន្លែមួយដែរដើម្បីចាឲ្យមានរសជាតិក្លិនកាន់តែឈ្ងុយឈ្ងប់តែម្ដងចាបងបងចាលីងចុះលីងឡើងឲ្យរៀងឆ្ងាញ់តិចទៅបងណាចាឲ្យវាមើលចូលជាតិតាមម្រះព្រៅរៀងឆ្អិនរៀងស្ទាប់បន្តិចហើយចាគឺបងយើងអាចដួសដាក់ចានបានហើយបងបងចាដូចខ្ញុំបញ្ជាក់ចឹងមុខម្ហូបមួយនេះគឺងាយធ្វើណាស់អញ្ចឹងបងបងដែលចង់បានមុខម្ហូបប្លែកប្លែកឬក៏មុខម្ហូបប្រចាំថ្ងៃគឺខ្ញុំមានបង្ហោះរាល់ថ្ងៃចាបងបងអាចជួយ Subscribe YouTube បងអូនទៅដើម្បីទទួលបានមុខម្ហូបថ្មីថ្មីមានចម្ងល់កន្លែងណាគឺអាច comment សួរបានណាបងណាចារសជាតិគឺថាយើងដាក់របៀបល្មល្មមចាបងតាមមុខម្ហូបជាក់ស្ដែងដែរទេម្ហូបខ្លះយើងសាបម្ហូបខ្លះយើងដិតចឹងណាបងណាចាឥឡូវដល់វគ្គបាយហើយអញ្ចឹងបងបងចង់ឃើញមុខម្ហូបថ្មីជួយ Subscribe បងអូនផងណាបងណាអរគុណច្រើនបងបងដែលបានទស្សនានៅវីដេអូនេះបើមិនច្បាស់កន្លែងណាអាច comment សួរបានណានាងខ្ញុំរីករាយក្នុងការតប comment បងបងគ្រប់គ្នាទាំងអស់ចាបើមិនច្បាស់អរគុណបងបងរីករាយថ្ងៃល្អ។